បាទសួស្តីបងប្អូនថ្ងៃនេះមកតវីដេអូថ្ងៃមុនកែសង្ហាដាក់អឺ power supply ហើយនឹងដុំ switching ណានេះខ្ញុំកែដាក់សង្ហានេះដំបងមានភ្លើងឯសង្ហានេះអត់មានភ្លើងដំបងខ្ញុំកែអឺមកដាក់ភ្លើងជុំវិញមកវាស្អាតវាអត់មានលក់ទេភ្លើងជុំវិញអញ្ចឹងវាមានតែភ្លើងភ្លឺភ្លែបណាវាមានតែភ្លើងភ្លឺភ្លែបតែវាអត់មានអាភ្លើងដល់ចេះចង់ឲ្យវាវិលដល់ក៏បានដែរឲ្យវាដូរពណ៌ក៏បានដែរខ្ញុំអត់ស្រឡាញ់ស្រឡាញ់ក្រហមសុទ្ធចឹងណាហើយអាំភ្លីនេះពី1200វ៉ាត់អា switching នេះវាភ្លឺពេកពណ៌សភ្លឺពេកចាំងហ្មងប៉ុន្តែមើលខាងក្រៅមិនស្អាតមើលចឹងអត់ស្អាតទេហើយអានេះរបស់លេងថ្មីនេះចាំមើលវាអស់ចិត្តចាំដូរចង់ដាក់គ្រប់ពណ៌ក៏បានដែរក្រហមខៀវបៃតងចង់ឲ្យវាលោតតាមភ្លើងលោតអីក៏បានដែរប៉ុន្តែបើយើងដាក់ជាវាសាមញ្ញយើងស្អាតជាង